មានចិត្តអប់រំសន្សំបញ្ញរិទ្ធមានគូគំនិតទុកកិត្តព្រះធម៌មានការរស់នៅត្រូវស៊ូបន្តមានមិត្តចិត្តល្អបន្តរក្សាមានអ្នករិះគន់ទុកក្រន់ឆ្លោះមុខមានរឿងកាត់ទុកទុកជាអាចារ្យមានរឿងអតីតទុកកិត្តសិក្សាបច្ចុប្បន្ននេះរាប្រញាប់ធ្វើល្អពាក្យថាភ្លេចខ្លួនគឺបាត់សតិក្នុងការរក្សាចិត្តបច្ចុប្បន្នសម័យមានការភ្លេចខ្លួនខ្លាំងព្រោះស្រវឹងនឹងខ្លួនឯងនិងសម្ភារៈប្រើប្រាស់ផ្សេងៗជាពិសេសទូរស័ព្ទដៃដែលធ្វើឲ្យភ្លេចខ្លួនគួរឲ្យខ្លាចរវល់ស្រឡាញ់រវល់ស្អប់ជាប់ទៅក្នុងអារម្មណ៍ពិភពលោកអន្តរាយនៅក្នុងភ្នែកត្រជាមាត់ចុងម្រាមដៃខ្លួនឯងពាក្យថាភ្ញាក់ខ្លួនគឺមានស្មារតីមិនជាទាសៈនៃវត្ថុប្រើអ្វីៗឲ្យមានប្រយោជន៍និងអភិវឌ្ឍផ្លូវចិត្តព្រោះសេចក្តីស្ងប់ផ្លូវចិត្តប្រាសចាកទុះនិងមានភាពជាឥសរៈលើលោកសេចក្តីសុខមិនមែនជាកម្មសិទ្ធិរបស់អ្នកមានទ្រព្យច្រើនច្រើននោះឡើយពិតមែនហើយសម័យសពថ្ងៃមនុស្សដែលមានមាសប្រាក់ច្រើនច្រើនរមែងសប្បាយរីករាយណាស់ជាមួយនឹងវត្ថុប្រើប្រាស់សាបសោយកម្មគុណប៉ុន្តែមិនមែនជាសេចក្តីសុខពិតនោះទេគឺមានសភាពដូចជាអ្នកសាបគ្រឿងញៀនដូច្នោះឯងម្ល៉ោះហើយវាធ្វើឲ្យកើតមាននៅសភាពតានតឹងមួម៉ោងទាំងអត្រានៃការសម្លាប់ខ្លួនក្នុងពិភពលោកក៏ចេះតែកើនច្រើនឡើងច្រើនឡើងទៀតផងមនុស្សយើងច្រើនណាស់បានភ្លេចដល់ការងារដ៏សំខាន់មួយគឺការអប់រំចិត្តឲ្យមានគុណភាពគុណភាពរបស់ចិត្តទើបអាចធានាសេចក្តីសុខឲ្យជីវិតបានហើយដើម្បីបានជាត្រូវស្ដាប់ព្រះធម៌និងបដិបត្តិតាមព្រះធម៌ព្រោះនេះជាអាហារផ្លូវចិត្តដើម្បីចិត្តមានសុខភាពល្អមាំមួនល្អដូចជាអាហារផ្លូវកាយដែរនោះយើងដែលខ្វះខាតអាហារផ្លូវចិត្តរមែងប្រឹងប្រែងស្វែងរកតែរបស់ឲ្យជាទីស្រឡាញ់ពេញចិត្តប៉ុណ្ណោះដោយមិនមានការស្វែងរកនៅការពិតក្នុងបរមត្ថឡើយលុះក្នុងអំណាចនៃតណ្ហាជាការស្រេកឃ្លាននៃចិត្តគឺមិនរួចផុតចាកទុកទេដូច្នេះទើបកបីអប់រំចម្រើននៅសតបឋាន4វិជ្ជាជីវិតគឺយល់ដឹងធម្មតាធម៌នៅក្នុងជីវិតមិនវង្វេងស្រឡាញ់មិនវង្វេងស្អប់មានតែសេចក្តីសុខស្ងប់ចម្រើនឡើងចម្រើនឡើងគឺជាចំណេះដឹងថ្នាក់បរិញ្ញាដឹងនាមរូបព្រមដោយបច្ច័យវិជ្ជាក្នុងសាលាខ្លះមិនបានយកមកប្រើការអ្វីឡើយទោះជាមុខវិជ្ជាដែលនាំឲ្យបានប្រាក់ឋានៈមុខមាត់នៅក្នុងសង្គមក៏មិនអាចជួយកុំឲ្យកើតទុក្ខសោកបានដែរនៅពេលដែលអស់លោភៈអស់យោសមានរោគមហារីកនិងប្រាត់ចាកអ្នកជាទីស្រឡាញ់ជាដើមគឺជាការប្រឡងធ្លាក់ព្រោះមិនមានវិជ្ជាជីវិតអាចធ្លាក់ដល់អបាយភូមិទៀតផងក្នុងចំនួនដ៏ច្រើនទាំងដែលមិនបានដឹងតល់តែសោះថាមានវិជ្ជាជីវិតដែលចាំបាច់ត្រូវសិក្សា